បាញ់ជំនឿខ្ញុំហូបអស់លាងឆ្នាំងលាងចានកាប់អស់បាត់ទៅហើយទៅមិនបានមកធ្វើវីដេអូធ្វើមើលខ្លួនឯងរវល់ណាស់កាប់ទៅណែមិនជារវល់អីទេគ្រាន់តែថាវីដេអូខ្ញុំមិនមែនល្បីមែនអ្នកមើលណាថ្ងៃណាចង់ធ្វើក៏ធ្វើអញ្ចឹងទៅណាធ្វើកែអបសក់ជាជាងមានទូរស័ព្ទដៃប្រើហើយកាមេរ៉ាក៏មានថតវាទៅផុសទៅអឺការរៀបចំធ្វើបាញ់ជំនឿរបស់ខ្ញុំលើកនេះខ្ញុំដាំណែសណ្ដែកសនំសនួនណាជាប់ចំហុយហើយចំហុយលើកមុនធ្វើនំបត់ក៏ចំហុយក៏ក្របសណ្ដែកវាមិនទុនល្អណាមិនឆ្អិនល្អក៏ពិបាកទៅខ្លួនឯងតែលើកនេះចាប់ផ្ដើមឆ្លាតតិចហើយពីព្រោះតែពីធ្វើខុសជិត100ដងមកធ្វើត្រូវបានម្ដងសណ្ដែកខ្ញុំត្រាំទឹកមកលាងឲ្យស្អាតរួចត្រាំទឹកទុកមកសន្ទុះធំជិត1ម៉ោង2ម៉ោងអ្នកខ្លះគេត្រាំមកយប់ក៏បានដែរស្ងោរលឿនឆាប់ឆ្អិនហើយខ្ញុំក៏លាយស្លឹកខ្ទឹមខ្លួនឯងដាំនៅក្នុងផ្ទះបន្តិចទៅមានអ្វីផ្ទះពីឆ្អិនបានលាយមានខ្ទឹមដាក់ភ្លាមទេតែឆ្អិនបានខ្ញុំលាយស្លឹកខ្ទឹមនិយាយពីម្សៅតាណាវិញស្រួលណាស់មកតរយណាទៅនៅក្នុងកញ្ចប់នឹងឯងបាក់កែនម្សៅចម្រោះម្សៅអីទេគឺប្រើម្សៅតាណាមិនមែនម្សៅខ្សាយទេប្រយ័ត្នហូបមិនកើតកាលលើមុនខ្ញុំអត់ដឹងខ្ញុំធ្វើម្សៅខ្សាយក៏មានហូបកើតឯណាក៏ដល់ពេលទៅនៅឃើញតទេម៉ែនៅស្រកបងប្អូនអុយដូចជាកែនម្សៅតាណាប់ដាក់សួរគាត់ទៅតាណាប់នៅឯងដែលមានណាគេដាក់ម្សៅខ្សាយអញ្ចឹងឯងមិនគេថាធ្វើខុស100ដងទៅធ្វើត្រូវម្ដងក៏ធ្វើខ្លួនឯងចំណាប់ចំនួនតែសំខាន់ឲ្យតែចេះកែឲ្យត្រូវមែនទេកុំតែខុសឲ្យខុសរហូតណានិយាយលើកទឹកចិត្តខ្លួនឯងមិនជាខ្ញុំធ្វើប៉ុណ្ណឹងឯងហើយធ្វើបានប្រហែលជាង20គ្រាប់ដែរមានកូនត្រីកូនអុយប៉ុន្តែស្ងោរនេះសិនចាំណែឲ្យឆ្អិនស្រួលបួលទៅចាំស្ងោរអាកូនត្រីទូចដែរអ្នកខ្លះគេហៅនំអ៊ីអ្នកខ្លះគេហៅនំពងក្រួយវាទូចខ្ញុំវិញហៅតែកូនត្រីទេអ្នកស្រុកខ្ញុំទៅពីស្ងោរឆ្អិនហើយវាឡើងដែតទៅពីដែតយើងដួសវាមកយើងយកដាក់ទឹកត្រជាក់បន្ទាប់មកឲ្យតែឃើញថាវាដែតក្នុងទឹកក្តៅយកដាក់ទឹកត្រជាក់វាដែតមកភ្លុកចឹងទៅវាលិចទៅវិញហើយអញ្ចឹងយើងចាប់ស្រង់ចាប់អីមកដាក់នៅក្នុងអាទឹកស្ករដែលយើងធ្វើហើយនោះទឹកស្ករដែលធ្វើហើយដាក់ខ្ទិះដូងខ្ទិះអីឲ្យឈ្ងុយទៅខ្ញុំក៏កៅឆាយទាំងយប់បានអ្នកពងក្រួយចំនួន5ដែរហើយគេហៅនំកូនត្រីអ្នកភូមិខ្ញុំយើងហៅតែចុះឯងហូបអស់2គ្រាប់ទៅទាំងយប់នឹងឯងធ្វើហើយក៏ហូបអត់ទាន់បានរលល្ងទេថាចាំស្អែកឡើងចាំទៅរត់ទិញល្ងយកមកលីងឲ្យដាក់ព្រោះណាអត់មានល្ងនៅផ្ទះទេដោយសារតែបានទិញតុមានអុយឆ្ងាញ់ចំណាប់ដែរតាវាមិនទាន់ឆ្ងាញ់ដូចបានរយល្ងពីលើទេតែខាងមនុស្សណាអង្គុយលើឆ្អេងលើខ្លួនឯងណាមានណាគេទៅសារក៏ទៅសារទៅខ្លួនឯងពីព្រោះនៅតែឯងមានណាគេទៅសារហូបតែឯងហើយធ្វើបានឡើងមកកណោដែរណាសួរមិត្តភក្តិម្នាក់គេថាគេមិនសូវចូលចិត្តហូបទេហើយក៏ដួសចែកបាន3ចំណែកដែរតាមិត្តទល់មុខផ្ទះមិត្តជិនរៀងផ្ទះហើយនឹងមិត្តនៅរាំងឆ្ងាយបាន3ចំណែក4ចំណែកទាំងខ្លួនឯងនិយាយខ្លួនឯងហូបអត់ដឹងជាប្រមាណទេនឹកឃើញចង់ដល់ពេលនឹកឃើញចង់ហើយមានឯណាមានតែរត់ទិញពីណាបានមិនត្រូវធ្វើហើយក៏ស្អែកឡើងមកដល់ខ្ញុំក៏ទៅទិញល្ងលីងហើយបានដាក់ល្ងថែមទៅលឹងខ្ទិះគ្រាន់តែថាខ្ញុំមិនសូវប្រសពលីងល្ងទេព្រោះលីងស្លាប់តែខ្លាចរហូតលីងលើកនេះក៏ថ្នមភ្លើងថ្នមអុយឡើងមកបងប្អូនហូបជាមួយខ្ញុំបណ្ដោយខ្មែរទិញក៏ស្រួលដែរតែ2000រៀលឆ្អែតដល់ស្អែក